ៃអាទិត្យនេះព្រេងបានបបួលមិត្តភ័ក្តិរបស់គេមកលេងនៅមាត់បឹងពួកគេអង្គុយអានសៀវភៅហើយជជែកគ្នាពីការសិក្សារៀនសូត្រសំឡាញ់ណាបរិយាកាសធម្មជាតិបែបនេះខ្ញុំអានសៀវភៅឡើងជក់តែម្ដងហើយនិយាយអញ្ចឹងពួកឯងអានសៀវភៅអ្វីដែរនឹងអោះខ្ញុំអានសៀវភៅច្បាប់លបាក់ថ្មីជាស្នាដៃរបស់កវីក្រំងៃហើយចុះឯងវិញខ្ញុំកំពុងអានសៀវភៅប្រវត្តិសាស្ត្រខ្មែរណាសំឡាញ់ចំណាយគ្នាវិញគ្នាកំពុងអានសៀវភៅកម្រងសុភាសិតនឹងពាក្យបណ្ដៅខ្មែរអេហើយចុះមកទេនឹងអំពិលគេអង្គុយធ្វើស្អីនៅត្រង់នោះយ៉ាប់ណាស់គេតាពីហ្នឹងកំពុងតែចងចំពីមកៅស៊ូសង្ស័យប្រងបាញ់សត្វទៀតហើយតែដឹងមិនអីទេចាំគ្នាទៅហៅពួកគេមកមានការអីមែនទេហើយខ្ញុំនឹងអំពិលមកធ្វើអីមកទេអំពិលពួកឯងឆាប់អង្គុយចុះមកហើយកាន់សៀវភៅអានជាមួយពួកយើងទៅស្អីគេថ្ងៃឈប់សម្រាប់ប៉ុណ្ណានេះមកកំសាន្តដល់មាត់បឹងឯងប្រាប់ឲ្យខ្ញុំអង្គុយអានសៀវភៅអញ្ចឹងហ៎អត់ទេនៅសាលាក៏អាននៅផ្ទះក៏អានខ្ញុំសុំមិនអានមួយថ្ងៃហើយមែនហើយអ្នកណាចង់អានសៀវភៅក៏អានទៅតែខ្ញុំមិនអានទេតោះមកទេទៅធ្វើការរបស់យើងបន្តទៅសំឡាញ់មើលពួកគេធ្វើចុះហើយបានអីកូលែនកុំទៅខ្វល់ជាមួយពួកគេអីតោះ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 ពួកយើងមកអានសៀវភៅបន្តទៀតទៅត្រូវហើយព្រីងខ្ញុំសួរពាក្យបណ្ដៅឯងមួយឯងចាំឆ្លើយណាបោះសន្ទូចរំលងភ្នំសារិកាកៅយំលើចុងឫស្សីតើជាអ្វីទៅគូមេក្រូមេក្រូណាសំឡាញ់ត្រូវហើយត្រូវហើយខ្ញុំសូមម្ដងនាងអើយនាងនួននាងធំតែខ្លួនតែទៀបជាងស្មៅតើជាអ្វីដែរទៅគូភ្នំនៅក្រោមដើមឈើអំពិលអំពិលអំពិលឯងមើលនោះទេសត្វចាប់មួយគូនោះធំខ្លាំងណាស់ឃើញហើយឃើញហើយចាប់ធំយ៉ាងនេះប្រកាសជាសត្វច្រើនមិនខានទេមែនហើយខ្ញុំនឹងតាមបាញ់ចាប់មួយគូនោះឲ្យតតែបានឯងចាប់ទៅមើលចុះនិយាយចប់មកទេក៏កាន់ចំពីមកៅស៊ូរត់ដេញតាមបាញ់សត្វចាបជាអកុសលគេរត់មិនប្រយ័ត្នក៏ធ្លាក់ចូលទៅក្នុងរណ្ដៅអូអូអូពេលនោះក៏មានជ័យចាស់ម្នាក់ដើរកាត់រណ្ដៅនោះជួយផងលោកយាយសូមជួយខ្ញុំផងជួយខ្ញុំផងតែណាលោកយាយអេហើយមានរឿងអីនឹងចៅមិនបានជាចៅធ្លាក់ចូលទៅក្នុងរណ្ដៅនេះគឺមកពីខ្ញុំមកពីខ្ញុំដេញតាមបាញ់ចាបខ្ញុំរត់មិនប្រយ័ត្នទៅធ្លាក់ចូលរណ្ដៅនេះលោកយាយជួយខ្ញុំផងទៅខ្ញុំមិនចង់ស្លាប់ទេជួយខ្ញុំផងទៅណាលោកយាយមកទេអើយចៅមិនចង់ស្លាប់តែចៅដេញតាមប្រមាញ់ជីវិតគេប៉ិតជាផ្ដេសផ្ដាសមែនយាយមិនអាចជួយឯងបានទេលោកយាយកុំធ្វើអញ
ចឹងអីណាលោកយាយសូមមេត្តាជួយចៅផងទៅឲ្យតែលោកយាយជួយចៅចេញពីទីនេះបានចៅសន្យាថាចៅឈប់ដេញតាមប្រមាញ់ជីវិតសត្វទៀតហើយចៅសន្យាក៏បានយាយព្រមជួយឯងក៏បានប៉ុន្តែឯងកុំភ្លេចពាក្យសន្យាឲ្យសោះណាឬទេខ្ញុំយល់ព្រមលោកយាយខ្ញុំដឹងហើយណាលោកយាយពេលនោះគ្រប់គ្នាក៏រត់ចូលមកមតេមតេមតេធ្លាក់ក្នុងរណ្ដៅហើយឆាប់ឡើងគ្នាយើងឆាប់បោះមេឈើឲ្យមតេតោងឡើងមកឲ្យឆាប់ឡើងណេះមតេតោងមេឈើនេះឡើងមកឡើងមកណាស់ប្រយ័ត្នផងអើយខ្ញុំរត់ផាត់ទៅស្លាប់ហើយអើយអរគុណគ្រប់គ្នាហើយដែលមកជួយខ្ញុំតន់លោកយាយលោកយាយហើយចុះលោកយាយបាត់ទៅណាហើយមានលោកយាយមកពីណាខ្ញុំមិនបានឃើញអ្នកផ្សេងទេមុននេះមានយាយចាស់ម្នាក់ឈរនៅត្រង់នេះច្បាស់ណាស់ប៉ុន្តែមិនអីទេខ្ញុំមិនបំភ្លេចសន្យាជាមួយលោកយាយទេចាប់ពីពេលនេះទៅខ្ញុំមិនប្រមាថជីវិតអ្នកណាទៀតទេហើយខ្ញុំមិនដើរបាញ់សត្វទៀតឡើយល្អហើយដែលឯងចូលត្រូវបែបនេះបានហើយពួកយើងប្រញាប់ត្រឡប់ទៅវិញទៅប៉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 ការបរបាញ់សម្លាប់ជីវិតសត្វនាំឲ្យមានបាបកម្មសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន